Hello there everybody. Welcome back to Learn English with Srey. In this video, we're gonna learn about English Khmer newspaper translation. Okay, let's get started. នមស្ការអ្នកចរន្តពោធិ៍សាជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅសិក្សានៅការបកប្រែអត្ថបទអង់គ្លេសខ្មែរអញ្ចឹងវីដេអូនេះខុសប្លែកមិនខុសប្លែកទេគឺគ្រាន់តែរំលងនៅមេរៀនវេយ្យាករណ៍សិនហើយយើងទៅបកប្រែនៅទស្សនាវដ្តីឬក៏កាសែតដើម្បីយកពាក្យល្អៗដើម្បីប្រើប្រាស់នៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងតែយើងពាក្យច្រើនដែលយើងត្រូវចេះអញ្ចឹងខ្ញុំកណ្ណាស្មារតីក៏មិនជាអ្នកបកកែបកប្រែអត្ថបទអីទេគ្រាន់តែធ្លាប់បានរៀនបានសូត្រអញ្ចឹងទៅនាំយកពាក្យល្អៗដើម្បីមកចែកជូនអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងមើលទាំងអស់គ្នានៅក្នុងនេះអ្នកទាំងអស់គ្នាឃើញរូបហ្នឹងណាអញ្ចឹងរូបនេះប្រកាសជាយើងអាចសន្និដ្ឋានបានថាតេតូនជាមួយនឹងអីបានដែរតែចំណងជើងកាសែតដែលយើងត្រូវមើលនឹងថា man takes in girl whose father abused her and whose mother killed herself then sexually assaults her instead អូខេអញ្ចឹងចំណងជើងកាសែតនៅក្នុងនេះខ្ញុំកណ្ណាអាត្មាភាពមិនបានបញ្យល់អីធំដុំទេព្រោះយើងមិនបានរៀននៅការសរសេរអត្ថបទកាសែតឬក៏ចំណងជើងកាសែតប៉ុន្តែខ្ញុំកណ្ណាអាត្មាភាពបកប្រែប្រកេនជូននៅខាងក្រោមថាបុរសម្នាក់បានយកក្មេងស្រីម្នាក់ទៅចិញ្ចឹមនេះកន្លែងហ្នឹងណាដែលឪពុករបស់នាងឬក៏ដែលឪពុកនាងបានរំលោភនាងហើយម្ដាយនាងបានធ្វើអត្តឃាតក្រោយមកឪពុកចិញ្ចឹមបានរំលោភនាងឬក៏រំលោភសេកសន្តិវៈរបស់នាងទៅវិញអញ្ចឹងកាសែតនេះគឺរៀបកំសត់បន្តិចណាតេតូនជាមួយនឹងបងអូនស្រីម្នាក់ហើយកសែតនេះខ្ញុំកណ្ណាអាត្មាភាពយកមកពីរៀនជាមួយនឹងលោកគ្រូហើយលោកគ្រូយកមកពីកសែតទស្សនាវដ្តីខាងសិង្ហបុរីអញ្ចឹងកសែតហ្នឹងនិយាយពីជីវិតបងអូនស្រីម្នាក់ដែលត្រូវឪពុកចិញ្ចឹមនឹងក៏ធ្វើបាបផងទាំងឪពុកខ្លួនឯងនឹងក៏ធ្វើបាបផងហើយដែលរងទុក្ខបំផ្លុតហ្នឹងគឺម្ដាយខ្លួនឯងហ្នឹងត្រូវស្លាប់ទៀតអូខេអញ្ចឹងកសែតហ្នឹងយើងប្រែទៅរៀនកំសត់បែបពិបាកនឹងថ្លែងបើសិនជាយើងជួបនៅស្ថានភាពបែបហ្នឹងយើងប្រកាសជាត្រឹមត្រូវមិនរួចទេអញ្ចឹងឲ្យខាត់ពេលយូរតោះអញ្ចឹងយើងទៅមើលពាក្យទាំងអស់គ្នាសិនអញ្ចឹងពាក្យដែលយើងត្រូវចេះនៅក្នុងអត្ថបទនេះយើងមើលនៅក្នុងចំណងជើងកាសែតខ្ញុំកណ្ណាអាត្មាភាពដកយកពាក្យខ្លះមកប្រកេនជូនហើយអញ្ចឹង learn English Khmer vocabs ហ្នឹងទៅជា vocabulary អញ្ចឹងពាក្យទី1 take in ហ្នឹងយើងនៅកន្លងជើងមិញចំណងជើងមិញគេដាក់ថា take in ហ្នឹងមានន័យថាមើលថែឬក៏យកទៅចិញ្ចឹមអូខេ whose កន្លែងហ្នឹងប្រែថាដែលចុចរបស់អូខេ and sexually នេះ unsexually assault ហ្នឹងគឺរំលោភសេពសន្តិវៈគឺរំលោភនឹងឯងតែយើងដាក់ឲ្យវាជាក់លាក់ណារំលោភហ្នឹងគឺរំលោភបានច្រើនយើងប្រើ abuse ក៏បានយើងប្រើ assault ហ្នឹងក៏បានដែរinstead ហ្នឹងទៅវិញយើងមិនអាន instead ទេណាកន្លែងហ្នឹងអាន instead អូខេ suffer trauma រងផលប៉ះទង្គិចផ្លូវចិត្តអានេះ suffer trauma ហ្នឹងបន្ទាប់ពីគាត់ត្រូវគេធ្វើបាបចឹងមកគាត់នឹងរងផលប៉ះទង្គិចផ្លូវចិត្តនឹងខ្លាំងមែនតើណា abuse ហ្នឹងយើងប្រែថាការរំលោភវាជានាមបើគេអាសាប្រែថារំលោភធម្មតាអូខេ initially ជាដំបូងឬក៏ដំបូងឡើយ subject to យើងឃើញតែ subject ប្រែថាប្រធានណាប៉ុន្តែកន្លែងនេះមិនមែនប្រែថាប្រធានទេប្រែថាត្រូវអូខេ sexual grooming នេះការរំលោភសេពសន្តិវៈដូចគ្នាទេអាពីរនេះដូចគ្នានេះ identify ប្រែថាអត្តសញ្ញាណ victim ជនរងគ្រោះ on the guise of អាកន្លែងនេះអានកាយដែរប៉ុន្តែសំឡេងសើអាមួយបើកាយឌីយើងអាចសំឡេង the guide ដល់ពេលអានេះ guys អញ្ចឹងមិនខ្វីសទេណាឬក៏មិនគីសដែរកន្លែងនេះយើងអាន guys អញ្ចឹង on the guise of ប្រែថាក្រោមលេសឬក៏អាងលេសក្រោមលេសថាឬក៏អាងលេសថា healing នឹងការព្យាបាល regular basis ជាប្រចាំឬក៏រៀងរាល់ថ្ងៃឬក៏ជានិច្ចអាកន្លែងនេះយើងអាចប្រែថាជានិច្ចក៏បានដែរអញ្ចឹងពាក្យនៅក្នុងហ្នឹងយើងត្រូវមើលមកមានពាក្យល្អឬក៏ពាក្យដែលយើងមិនធ្លាប់បានជួបបានឃើញទាក់ទងជាមួយនឹងការរំលោភបំពានឬក៏ការកាត់ទុកបុកម្នេញអីណាមួយណាអូខេហ្នឹងពាក្យដែលក្នុងអត្ថបទយើងតោះអញ្ចឹងយើងទៅមើលអត្ថបទទាំងអស់គ្នានេះសម្រាយសិនណាសម្រាយចំណងជើងកាសែត
ថាក្មេងស្រីម្នាក់គេថា the girl who suffered trauma from her mother's death and father abuse was initially very happy that she has found a family she thought would love her จากឡែនេះគាត់អ្នកកសែតហ្នឹងគេចង់បញ្ជាក់ថាម៉េចគេថាក្មេងស្រីម្នាក់ the girl ហ្នឹងក្មេងស្រីម្នាក់ដែលរងទុក្ខដែលរងផលប៉ះទង្គិចផ្លូវចិត្តយ៉ាងខ្លាំងដោយសារ from ហ្នឹងពីរក៏បានដែរពីមរណភាពរបស់ម្ដាយនាងនេះ that's ហ្នឹងជានាមប្រែថាមរណភាពគឺស្លាប់ហ្នឹងណាពីមរណភាពរបស់ម្ដាយនាងហើយពីការរំលោភបំពានរបស់ឪពុកនាងមានន័យថាម៉េចមានន័យថាប្អូនស្រីហ្នឹងត្រូវឪពុកខ្លួនឯងហ្នឹងត្រូវម្ដាយខ្លួនឯងក៏ស្លាប់ឪពុកខ្លួនឯងក៏រំលោភខ្លួនទៀតអញ្ចឹងកាត់ទុកបុកម្នេញ2ដងហ្នឹង2ដងណាមួយទៀត was initially very happy ដំបូងឡើយហ្នឹងគិតថាដំបូងឡើយហ្នឹងគឺនាងមានសេចក្តីរីករាយជាខ្លាំងឬក៏សប្បាយចិត្តមែនទែនដែលនាងបានជួបនឹងក្រុមគ្រួសារមួយឬក៏ជួបនឹងគ្រួសារមួយដែលនាងគិតថាស្រឡាញ់នាងបន្ទាប់ពីឪពុកខ្លួនឯងហ្នឹងធ្វើបាបមកមានបុរសម្នាក់ហ្នឹងយកនាងទៅចិញ្ចឹមហើយនាងគិតថានាងហ្នឹងបានជួបគ្រួសារដែលស្រឡាញ់នាងពិតប្រាកដហើយប៉ុន្តែអ្វីដែលនាងគិតមិនដូចអ្វីដែលនាងបានជួបទេអូខេណាចាកន្លែងហ្នឹងគឺអញ្ចឹងមានន័យថាម្ដាយខ្លួនឯងក៏ស្លាប់ឪពុកខ្លួនឯងហ្នឹងចាប់រំលោភខ្លួនហើយទៅនៅជាមួយគេហ្នឹងត្រូវគេរំលោភទៀតមានន័យអញ្ចឹងកន្លែងហ្នឹងណាបងស្រីហ្នឹងក៏ត្រូវគេរំលោភ2 3ជាន់អញ្ចឹងគឺវាពិបាកមិនថ្លៃមែនទែនអូខេតោះអញ្ចឹងឲ្យខាត់ពេលយូរយើងមើលកាសែតហ្នឹងដកចេញមកពីកាសែតសិង្ហបុរីគេថាម៉េច Singapore a 16 years old girl who was sexually abused by her father and watched her mother kill herself was subject to further sexual grooming by a man who took her into his care កន្លែងនេះផ្លេចសញ្ញា point មួយអញ្ចឹងគេថាម៉េចយើងមើលក្រោមមកសិនទៀតមកថា the 39-year-old man who cannot be named to protect the identity of the victim sexually groomed the teenager on the guise of healing touch before sexual assaulting her on a regular basis អូខេម្ដងទៀតយើងអានម្ដងទៀតណា Singapore a 16 years old girl who was sexually abused by her father and watched her mother kill herself was subjected to further sexual grooming by a man who took her into his care កន្លែងនេះ time point មួយដែរ the 39-year-old man who cannot be named to protect the identity of the victims victim ណាច្រឡំ sexually groomed the teenager on the guise of healing touch before sexual assaulting her on a regular basis អូខេតោះអញ្ចឹងយើងចាប់ដើមប្រែយកពាក្យសិនណាពាក្យនៅក្នុងហ្នឹងមានថែមទៀតពេលស្រីអាយុ16ឆ្នាំម្នាក់ដែល who កន្លែងនេះមិនមែនប្រែថានរណាទេណាព្រោះវាជា pronoun អញ្ចឹងវាជា pronoun អញ្ចឹង relative pronoun យើងប្រែថាដែលត្រូវបានរំលោភសេពសន្តិវៈដោយឪពុករបស់នាងឃើញទេនាងនឹងត្រូវបានពុកខ្លួននឹងរំលោភមកគេថាទៀតហើយនឹងឃើញឬក៏មើលនេះបន្ទាប់ពីរំលោភមកឃើញម្ដាយខ្លួននឹងត្រូវមានន័យថាម៉េចឃើញមើលម្ដាយរបស់នាងនឹងធ្វើអត្តឃាត kill herself សម្លាប់ខ្លួនអាកន្លែង kill herself ហ្នឹងណាសម្លាប់ខ្លួនគឺម្ដាយរបស់នាងនេះសម្លាប់ខ្លួនណាអូខេអញ្ចឹង was subjected to further sexual grooming បន្ទាប់មកទៀតថាម៉េចដែលត្រូវនេះយើងដែលត្រូវយើងប្រែអញ្ចឹងមកដែលត្រូវរំលោភបន្ថែមទៀតនេះអាកន្លែង grooming sexual ហ្នឹងដែលត្រូវរំលោភបន្ថែមទៀតអា further ហ្នឹងបន្ថែមដោយបរិសម្នាក់ដែលយកនាងទៅមើលថែនេះអាកន្លែង a man who took her into his care ដែលយកនាងទៅមើលថែមានន័យថាម៉េចបន្ទាប់ពីឪពុកនាងបានរំលោភនាងហើយនាងមើលឬក៏ឃើញម្ដាយរបស់នាងសម្លាប់ខ្លួនបន្ទាប់ពីនាងរងទុក្ខវេទនាហើយបានប្រមាណមកមានបរិសម្នាក់ហ្នឹងទៅយកនាងមកចិញ្ចឹមអូខេប៉ុន្តែត្រូវបរិសហ្នឹងរំលោភទៀតអញ្ចឹងណាពី3តង់អញ្ចឹងអាហ្នឹងរឿងហ្នឹងវាពិបាកនឹងនិយាយមែនទេណាមកទៀតបរិសវ័យ39ឆ្នាំខាង
hàng lơ đấy cứ nè đại rùng lộp niềng nắng á cứ bông châm niềng choอย่างdây số cứ bông châm bao niềng chẳng bộ đóอายุ39 năm hàng lơ rồi còn nu lại đỡ nắng nhưng pra thành nu rồi cả hàng lơ cho nè bộ đó nè đại mình ai bệnh tranh mua đại kê mình ai bệnh tranh mua đầm bấy cà pia nơi ắt tạ sinh nhãn rồi bỏ chôn rồng cua mình đây tham mấy mình đây tha kê mình khai ở tranh mua tê rồi sao tại kê đầm kê thôi chắc được bay cà pia niềng nâng cùng oi niềng nâng rong tục rồi còn trời cà phơi bạc trời kê phơi bạc tiền chẳng kê khai mình phải tranh mua bò nâng nghe phải bò nâng khấn tranh bị cục bính từ phơi bạc niềng tiền chẳng á nên chấp bạc bọc kê tới nè sau mai giờ phải chỉ miên chẳng đái và miên còn miên tới phải chỉ sơ miên tới mai giờ tam cam ở khơi nhé bàn tay là sau kế cái ọt hiền phải tranh y nhảy ở khơi cho bạc lo chẳng tề thì còn thật thay mà chuyện tịch mà tiếp theo sexually groomed groomed ấy khang lớn kia chỉ niệm khang cắm cho cái dạng sạp chẳng cái tham mấy anh đi từ chuồn đợt thi nature nó cái tham anh đi từ chuồn mà nè rồi cả khang lơ đợi nó dừng ra thằng nút rồi cả khang lơ anh đi từ chuồn khang lơ đào trâu rùm lốp xếp son từ vẽ on the guise of mình này tham mấy on the guise of nó crom leh tha chia bào mình này tha niêng nắng trời kia rồng lốp nắng crom leh đại nẹt tha đại niêng đại rồng lốp niêng nắng quật tham mấy crom leh tha quật nắng dụng nên từ chia bào mình này chẳng á nè pa nè tiếp bằng al các bạn đây thạch những tiếp bằng al muôn pel rồng lốp sắp son từ vẽ niêng chia pro trăm cái này before sexually assaulting muôn pel ca rồng lốp sắp son từ vẽ niêng on a regular basis chiaประจำមានន័យថាម៉េចមានន័យថាឪពុកចិញ្ចឹមរបស់នាងហ្នឹងតែងតែស្ទាបអង្អែលនាងជានិច្ចមុនពេលដែលគាត់រំលោភនាងជាប្រចាំហ្នឹងឲ្យតែពេលគាត់រំលោភគាត់តែស្ទាបអង្អែលនាងឲ្យថាលោមថាអូត្រូវព្យាបាលចេះអីចឹងណាហ្នឹងវាអញ្ចឹងរឿងហ្នឹងអូខេបន្ទាប់ពីរឿងបានប្រែយកពាក្យមកយើងត្រូវប្រែយកន័យមកចឹងយើងអានភាសាសិន Singapore a 16 years old girl who was sexually abused by her father and watched her mother killed herself was subjected to further sexual grooming by a man who took her into his care ពីប្រទេសសិង្ហបុរីក្មេងស្រីអាយុ16ឆ្នាំម្នាក់ដែលត្រូវរំលោភដែលត្រូវឪពុកចិញ្ចឹមដែលត្រូវឪពុកនាងរំលោភឬក៏ចាំមកថាដែលត្រូវរំលោភដោយឪពុករបស់នាងយើងប្រែអញ្ចឹងក៏បានដែរប៉ុន្តែយើងប្រែស្រួលថាក្មេងស្រី16ឆ្នាំអាយុ16ឆ្នាំម្នាក់ដែលត្រូវឪពុករបស់នាងរំលោភនេះដែលត្រូវឪពុករបស់នាងរំលោភហើយមើលម្ដាយរបស់នាងធ្វើអត្តឃាតដែលត្រូវរងការរំលោភបំពានសព្វសន្តិវៈបន្ថែមទៀតដោយបុរសម្នាក់ដែលយកនាងទៅមើលថែអូខេយើងប្រែអញ្ចឹងមកស្ដាប់បានហើយអញ្ចឹងបុរសហ្នឹងសាមទៀតនេះគេថាម៉េចបុរសអាយុ39ឆ្នាំខាងលើនេះខាងលើហ្នឹងឬក៏នោះដែលគេមិនអាចថ្លែងបញ្ចេញឈ្មោះអាកន្លែង cannot be named ដែលមិនអាចបញ្ចេញឈ្មោះដើម្បីការពារនៅអត្តសញ្ញាណរបស់ជនរងគ្រោះខាងលើនេះរបស់នាងហ្នឹងរបស់ក្មេងស្រីហ្នឹងអូខេអានេះទៅជនដែលត្រូវឪពុកចិញ្ចឹមរំលោភសេពសន្តិវៈក្រោមលេសថាឬក៏ក្រោមអះអាងឬក៏ដោយអះអាងថាធ្វើការព្យាបាលឬក៏ព្យាបាលអូខេក្រោមលេសថាព្យាបាលនាងប៉ះពាល់នាងឬក៏ស្ទាបអង្អែលនាងមុនពេលធ្វើការឬក៏មុនពេលរំលោភសេពសន្តិវៈនាងឬក៏រំលោភនាងជាប្រចាំអូខេប៉ុណ្ណឹងណាអញ្ចឹងគេថាម៉េចប៉ះឬក៏ស្ទាបអង្អែលនាងមុនពេលរំលោភនាងជាប្រចាំមានន័យអញ្ចឹងអូខេអញ្ចឹងអត្ថបទកសែតរបស់យើងប៉ុណ្ណឹងពីកថាខណ្ឌសិនហើយកថាខណ្ឌក្រោយទៀតខ្ញុំកណ្ណាអាត្មាភាពនឹងប្រកែនជូនបន្តទៀតអញ្ចឹងជីវិតរបស់នាងហ្នឹងគឺពិតជាគួរឲ្យសោកសង្វេគមែនទែនណាប៉ុន្តែមិនដឹងថាអារម្មណ៍របស់នាងនឹងមិនទេអារម្មណ៍របស់នាងនឹងត្រូវរងទុក្ខវេទនាដោយការរំលោភបំពានផងដោយការឃើញម្ដាយរបស់ខ្លួននឹងស្លាប់ផងអញ្ចឹងកសែតនេះវារៀងកំសត់បន្តិចអញ្ចឹង
សង្ឃឹមថាអ្នកទាំងអស់គ្នាដែលបកប្រែយកពាក្យល្អៗឬក៏យកពាក្យថ្មីដែលយើងមិនធ្លាប់បានជួបហើយនឹងរៀនបកប្រែខ្លះខ្ញុំកណ្ណាអាត្មាភាពមិនជាអ្នកពូកែខាងបកប្រែទេហើយបកប្រែហ្នឹងមិនត្រូវ 100% ទេប៉ុន្តែគឺដើម្បីបកប្រែយកពាក្យនិងយកន័យស្ដាប់បានប៉ុន្តែក៏មិនឲ្យឃ្លៀងឃ្លាតចាក់វេយ្យាករណ៍អីណាដែរណាអូខេអញ្ចឹងប៉ុណ្ណឹងសង្ឃឹមថាអ្នកទាំងអស់គ្នាតាមទាន់ Thank you everyone for watching my video. I hope you like it. If you did, don't forget to subscribe to my channel and ring the bell to get the future video, and hope to see you back again very soon. Goodbye.